អនុញ្ញាតសូមគោរពនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពទីមេត្រីស្វាគមន៍មកកាន់កម្មវិធីកសិកម្មនិងការអភិវឌ្ឍរបស់ស្ថានីយ៍ទូរទស្សន៍និព្វ័ន NTV HD បាទនៅសប្តាហ៍នេះបាទលោកអ្នកប្រកាសជាផ្លែកព្រោះកម្មវិធីនឹងនាំអារម្មណ៍លោកស្រីនាងកញ្ញាទៅជួបនៅកន្លែងកសិដ្ឋានមួយហើយដែលមានលក្ខណៈខុសប្លែកពីមុនតែពីសប្តាហ៍មុនលោកអ្នកធ្លាប់បានជ្រាបនៅលក្ខណៈនៃការចិញ្ចឹមមាន់ជ្រូកដូចជាការដាំដំណាំផ្សេងៗជាពិសេសការផលិតនៅការដាំចិញ្ចឹមបាទចិញ្ចឹមគោជាលក្ខណៈយកសាច់ឬក៏លក្ខណៈចិញ្ចឹមតាមបែបបច្ចេកទេសផ្សេងៗខុសពីលក្ខណៈបែបធម្មជាតិនោះអញ្ចឹងនៅសប្តាហ៍នេះលោកអ្នកនឹងបានជ្រាបជាមួយនឹងការចិញ្ចឹមមួយប្រភេទទៀតហើយបែបផ្សេងទៀតអញ្ចឹងតែមុននឹងចូលទៅលក្ខណៈនៃការបង្ហាញនោះខ្ញុំបាទសូមណែនាំលោកស្រីនាងកញ្ញាជួបជាមួយនឹងលោកគ្រូម្នាក់ដែលគាត់មានបទពិសោធន៍ទាំងចំណេះជំនាញក៏ដូចជាគាត់ធ្លាប់មានបាទកូនបានមានស្នាដៃមកក្នុងការបង្រៀនដល់សិស្សបាទឲ្យគាត់ទទួលបានចំណេះដឹងថែមទាំងយកទៅអនុវត្តទាំងទ្រឹស្ដីនៃការអនុវត្តទទួលបានជោគជ័យអញ្ចឹងចង់នឹងថាតើគាត់ជានរណានោះបាទជួបជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទជាសួរលោកគ្រូបាទបាទហើយសូមគ្រូជម្រាបសួរទៅទស្សនិកជននឹងជម្រាបពីឈ្មោះបើឲ្យគាត់ដឹងផងបាទបាទខ្ញុំបាទឈ្មោះនៃសូនីជាគ្រូបង្គោលរបស់អង្គការណាដូបាទហើយបែកពុកម៉ែបងប្អូនលោកតានិយាយនេះរយៈពេលមួយរយៈដោយសារសុខភាពខ្ញុំមិនសូវគេថាស្រួលប៉ុន្តែសម្រាប់បាទថាសប្តាហ៍នេះខ្ញុំនាំបងប្អូនក៏ដូចជាបងបងពុកម៉ែបងប្អូនលោកតានិយាយទៅកសិដ្ឋានចិញ្ចឹមត្រីដែលនៅក្នុងភូមិបាទក្នុងភូមិក្អែកបាទសំតោះភូមិឫស្សីក្អែកឃុំបឹងព្រះស្រុកបាភ្នំខេត្តព្រៃវែងតែម្ដងបាទហើយសម្រាប់បងប្អូនពុកម៉ែលោកតានិយាយក៏ដូចជាបងប្អូនបងបងពូមីងចង់មានជំនាញចំណេះពិតប្រាកដសម្រាប់មិនថាចិញ្ចឹមត្រីចិញ្ចឹមកង្កែបចិញ្ចឹមថាមាន់ទាជ្រូកគោក្របីទេអាចចូលរួមជាមួយអង្គការណាដូបានតាមរយៈឥឡូវនេះអង្គការណាដូមានបើកបង្រៀនបច្ចេកទេសចិញ្ចឹមត្រីបាទត្រីនឹងវាមានច្រើនប្រភេទមានត្រីកាបត្រីស្ពិនត្រីកាតមានកាតនីកាតអីហ្នឹងបាទហើយមួយទៀតខាងអង្គការមានបើកបង្រៀនវគ្គវែងរយៈពេល3ខែទៅដល់ថាបងប្អូនពូមីងដែលមានកូនចៅចង់មានបានចំណេះដឹងអំពីផ្នែកចិញ្ចឹមបាក់សីបាទអញ្ចឹងរយៈពេល3ខែនេះស្នាក់នៅហូបចុកគឺអនុវត្តជាក់ស្ដែងនៅកសិដ្ឋានចិញ្ចឹមសត្វផ្ទាល់តែម្ដងបាទហើយសម្រាប់ថាវគ្គខ្លីយ៉ាពេល2ថ្ងៃក៏មានដែរនឹងបើកបង្រៀនបាទតាមលេខទូរស័ព្ទ0876387876ឬក៏អាចតាក់ទងតាមលេខទូរស័ព្ទនៅលើអេក្រង់កញ្ចក់ទូទាស់តែម្ដងបាទបាទអរគុណដល់លោកគ្រូឃើញថាមួយរយៈនេះទូទាស់សិកជនក៏ដូចជាបងប្អូនជីវរតជាពិសេសសិស្សដែលគាត់ធ្លាប់មករៀនវគ្គជំនាញខ្លីៗតាក់ទងទៅនឹងការចិញ្ចឹមសត្វក៏ដូចជាការភ្ញាស់មែនទេគ្រូតែគាត់ធ្លាប់ថាឃើញលោកគ្រូតាមកញ្ចក់ទូទាស់ទៅពេលបែកនៅស្ងាត់យូរពីលើកញ្ចក់ទូទាស់ NTV អញ្ចឹងគាត់ឆ្ងល់បាទគាត់ចេះសួរដែរថាលោកគ្រូមិនបានតែស្ងាត់អញ្ចឹងតាក់ទងបញ្ហានេះបាទសូមជម្រាបដល់បងប្អូនទស្សនិកជនបានជឿថាដោយសារតែលោកគ្រូមានបញ្ហារឿងសុខភាពតិចតួចតែឥឡូវអត់អីទេលោកគ្រូបានធូរស្បើយវិញហើយបាទអញ្ចឹងតាក់ទងទៅនឹងការបដិបត្តិក៏ដូចជាការបង្រៀនបាទនៅតែទទួលសិស្សនៅតែបង្រៀនបានដដែលទេបាទបាទអញ្ចឹងបើសិនជាបងប្អូនទស្សនិកជនក៏ដូចជាបងប្អូនជីវរតជាកសិករទាំងអស់ដែលចង់ប្រកបរបរកសិកម្មបាទឬក៏ការចិញ្ចឹមត្រីចិញ្ចឹមកង្កែបវាទៅជំនាញច្រើនបាទមានត្រីកង្កែបមាន់ទាជ្រូកបាទនិយាយទៅច្រើនបាទអញ្ចឹងបើថាចង់សិក្សាជំនាញទាំងអស់នេះបាទអាចតាក់ទងជាមួយលោកគ្រូដែលលោកគ្រូបានជម្រាបនៅលើតាមរយៈលេខប្រព័ន្ធទូរស័ព្ទវិញអញ្ចឹងហើយនៅលើកញ្ចក់អេក្រង់ទូទាស់ហ្នឹងក៏មានដាក់បង្ហាញជូនដែរបាទអញ្ចឹងមិនពិបាកទេបាទលោកអ្នកអាចកត់លេខទូរស័ព្ទឲ្យអាចខលចូលមកបាន
បាទបាទដើម្បីសាកសួរព័ត៌មានរួចអីឥឡូវយើងបង្កើតជីវវែងរយៈពេល3ខែអូមានវគ្គវែងមុនយើងមានតែរយៈពេល3ខែរយៈពេល3ខែងាយក៏យើងមានឥឡូវរយៈពេល3ខែស្នាក់នៅហូបចុកហ្នឹងនៅក្នុងកសិដ្ឋានចិញ្ចឹមសត្វតែម្ដងអនុវត្តជាក់ស្ដែងបាទហើយយើងបើកបង្រៀននេះយើងបើកបង្រៀនរយៈពេល3ខែនេះគឺបង្រៀនតែបាក់សៃទេ បើសិនដូចជាជ្រូកមេជ្រូកសាច់ជ្រូកអីយើងអត់ទាន់មានគម្រោងទេឥឡូវយើងមានតែគម្រោងបាក់សៃទេរយៈពេល3ខែហ្នឹងតែម្ដងបាទហូបចុកនៅកសិដ្ឋានក៏ដូចជាអាការវះកាត់ឬក៏ការសំចំណីសំអីរបៀបធ្វើទូផ្ញាស់តសាយភ្លើងតអីគឺមានអស់នៅក្នុងកសិដ្ឋានបាទទាក់ទងនឹងតម្លៃសិក្សាអី អាចឲ្យបងប្អូនក៏ដូចជាពូមីងតាក់ទងតាមលេខទូរស័ព្ទអូមានលេខទូរស័ព្ទចឹងអនុញ្ញាតលោកគ្រូជម្រាបជូនម្ដងទៀតលេខខ្លីបាទលេខទូរស័ព្ទមាន 087 63 63 76 ឬក៏នៅលើកញ្ចក់ទូទូបាទអញ្ចឹងអរគុណលោកគ្រូដែលគ្រូបានជម្រាបជូនហើយជាមួយនឹងការវិលត្រឡប់មកវិញ ដើម្បីបំរើអារម្មណ៍របស់លោកស្រីនាងកញ្ញាបន្តទៀតហើយក៏ដូចជាការដឹកនាំក្រុមការងារចុះទៅបង្ហាញជូនតេតតងទៅនឹងកន្លែងកសិដ្ឋានដែលបានមកសិក្សានៅវគ្គបណ្ដុះបណ្ដាលខ្លីហីបាទហើយគាត់ទៅវិញគាត់អនុវត្តហេតុព្រមទាំងចិញ្ចឹមទៅទទួលបានជោគជ័យបាទអញ្ចឹងចង់ដឹងថាតើនៅសប្ដាហ៍នេះតើលោកគ្រូនាំអារម្មណ៍របស់លោកស្រីនាងកញ្ញាទៅទៅទស្សនានៅកន្លែងណាដែរឬមួយក៏ទៅ ជាប្រាប់អំពីការចិញ្ចឹមបែបប្រភេទអ្វីដែរបាទក្នុងសប្តាហ៍នេះខាងខ្ញុំនាំឲ្យបងប្អូនលោកតាយាយនឹងឬក៏បងប្អូននឹងទៅមើលកសិដ្ឋានកាថាចិញ្ចឹមត្រីក៏ដូចជាភ្នាក់កូនត្រីបាទហ្នឹងហើយអញ្ចឹងលក្ខណៈចិញ្ចឹមត្រីជាលក្ខណៈបែបយ៉ាងហ្នឹងលក្ខណៈបែបប្រថាជាសាស្ត្រលក្ខណៈបែបប្រថាគ្រូសាស្ត្រ ជាលក្ខណៈគ្រួសារហ្នឹងបាទអញ្ចឹងជាការយកទៅបង្ហាញជូននេះជាលក្ខណៈយ៉ាងម៉េចដែរបាទចង់ឲ្យគាត់នឹងយល់អំពីតើការចិញ្ចឹមត្រីហ្នឹងវាមានផលលំបាកយ៉ាងម៉េចដែលការដោយសារគាត់អត់ទាន់ចេះអញ្ចឹងអញ្ចឹងយើងអាចឲ្យគាត់នឹងយល់ដឹងខ្លះៗដើម្បីឲ្យគាត់មានជំនាញចំណេះក្នុងការចិញ្ចឹមត្រីក៏ដូចភ្នាក់កូនត្រីបាទហ្នឹងហើយបាទអញ្ចឹង តើតោងតឹងនឹងសប្តាហ៍នេះបាទទស្សនវិជ្ជជននឹងបានជ្រាបពីលក្ខណៈនៃការចិញ្ចឹមត្រីអញ្ចឹងតើលក្ខណៈនៃការចិញ្ចឹមយ៉ាងណានោះបាទលោកអ្នកនឹងបានជ្រាបនៅពេលបន្តិចទៀតនេះអញ្ចឹងគណៈពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ